ើការវិញហើយហើយនៅរដូវនេះគឺធាតអាកាសខែ7នេះនៅក្តៅមែនទែនតែការនេះវារីកតែរដូវនៅដើមខែ7ទេគឺមើលទៅស្អាតមែនទែនដើមវាដូចជាដើមតបៃព្រៃអញ្ចឹងហ្នឹងហើយតែថតចែកគ្នាមើលតែវាស្អាតមែនទែនមានគ្រប់ពណ៌គឺវាថាវាមិនគ្រប់ទេគឺមានពណ៌ក្រហមពណ៌ពណ៌កាឈូហើយនិងពណ៌សហើយនេះមានអីលក្ខណៈបាំងទេបងប្អូនអស់គ្នានេះគឺត្រឡប់មកធ្វើកិច្ចការវិញហើយអូនរយៈពេលតែថាដើរកំសាន្តហ្នឹងបាទបងប្អូនអស់គ្នាជួយគ្រប់គ្រងត្រីអមែនទែនការបាទមែនបាទមកចែកបាទជួយមើលជួយមើលចង្គោជាសកម្មភាពមួយដ៏អបំផុតនៅក្នុងការធ្វើ YouTube នេះដែលខ្ញុំជាតើប្រឹងប្រែងដើម្បីចែករំលែកទៅអស់គ្នាហើយជីវិតពិតគឺមិនមានអ្វីលាក់កំបាំងទេបងប្អូនអស់គ្នាគឺមានដែលខ្ញុំតែងតែចែករំលែកទៅអស់គ្នាគឺមានប៉ុណ្ណឹងហើយជាពិសេសថ្ងៃនេះគឺថាលឹកនឹកឃើញដើមផ្កាយក្សនេះស្អាតមែនទែនហើយត្រូវនឹងនៃពណ៌ខៀវខ្ចីពពកសោះហើយក៏ត្រូវថ្ងៃដែលត្រឡប់មកធ្វើការវិញហើយហើយបងប្អូនទាំងអស់គ្នាក៏ដឹងហើយថាខ្ញុំជាខ្លាញ់ធ្វើការរបស់ខ្ញុំហើយខ្ញុំក៏វាមិនក្មេងទៀតដែរណាចាស់ហើយហើយក៏มันមានមុខមាត់ល្អអីដូចនៅក្មេងទេគឺថាមុខដូចផែនទីអញ្ចឹងព្រមតថាកែអបសុខចែករំលែកក្នុងការធ្វើ YouTube ហ្នឹងហើយខ្ញុំដើរមកពីខាងក្រោយ building ទៅកន្លែងធ្វើការវិញឯសារក្នុងរយៈនេះឆ្លៀតពេលគឺខ្ញុំកំពុងតែ taking lunch យ៉ាងណាយកវៃវៃដែលខ្ញុំមានគឺថាមុខមាត់គឺដឹងតើយើងមើលទៅចាស់ហើយហើយក៏វាមិនស្រស់ស្អាតអីទេវាអាក្រក់ណាតែដោយសារធ្វើចេញពីក្នុងនឹងចិត្តដើម្បីចែកដំណើរអំពីការរស់នៅប្រចាំថ្ងៃនៅស្រុកគេតាមានសកម្មភាពធ្វើអ្វីខ្លះនឹងការដើរកំសាន្តអ្វីខ្លះហើយมันមានអ្វីនឹង show off ទេបងប្អូនមើលមកទៅវាតាមមុខអាក្រក់ណាចាស់ទៅមនុស្សយើងតែចាស់ហើយគឺមិនស្អាតទេគឺអាក្រក់ក្រំតែក្នុងការធ្វើដើម្បីចែកនៅបទពិសោធន៍ទៅដល់បងប្អូនយើងទាំងអស់គ្នាហើយនឹងនៅក្នុងខ្សែជីវិតប្រចាំថ្ងៃគឺជាជីវិតពិតពិតតើវាប្រព្រឹត្តទៅយ៉ាងណាតើវាឡើងវាចុះយ៉ាងណាតើវាហូរទៅយ៉ាងណាតើវាបានលទ្ធផលយ៉ាងណាប៉ុណ្ណឹងហើយបទពិសោធន៍ខ្លះខ្លះដែលខ្ញុំចែករំលែកដែលរស់នៅក្នុងជីវិតគឺជិត60ឆ្នាំមកនេះណាឡាប់ធ្វើពីការវិញហើយមិនដឹងជាស្អីទេរញ៉េរញ៉ៃមកតែភ្លើងដល់កហើយមកសត្វខ្សែភ្លើងសិនរញ៉េរញ៉ៃណាមកហើយបាញ់ញ៉ាំពីការទៅផ្ទះហើយមកណាទៅផ្ទះហើយស្អីជំនាញចំណាធัวច្រើនណាក្រោយគេត្រូវតែបិទអានេះខ្ញុំមកក្រោយវាបោះជំនាញចំណាច្រើនណាហ្នឹងហើយជាការខ្ញុំនៅតែខ្លួនច្បុកច្បល់មែនទែនព្រោះម៉ាស៊ីនយកទៅដាក់ស្អាតណាព្រោះនៅកន្លែងធ្វើត្រឡប់មកពី
ដើរកំសាន្តគឺមកនៅដើរកំសាន្តគឺជីវិតពិតដែរហើយកិច្ចការដែលខ្ញុំធ្វើនេះជីវិតពិតដូចគ្នានឹងមានអីចម្លែកទេមេឃហ្នឹងនេះអូដើរយើងទៅខារ៉ាអូខេត្រូវបិទទ្វារជិតមើលនេះបាត់បាត់ហើយយើងត្រូវដើរចេញទៅវាយខ្លោកហើយនេះកតោបាយខ្ញុំមានអីអស់ចាតាមទួខ្សែភ្លើងត្រូវការចំណេះដឹងហើយបត់ពិសោធន៍ច្រើនហើយក៏មិនទីធ្វើដៃកាត់ដៃមិនសិនសពលុបមានអីចឹងខ្ញុំដើរចេញទៅក្រៅហើយមកវិញរវល់ពេលអត់បានកោពុកមាត់នេះសម័យសម័យអស់ក្រាស់ហ្នឹងហើយអីទេហ្នឹងរឿងពិតចាំបាច់ស្អាតទេសម័យចឹងទៅបាទបីជីវិតបែរណាក៏ត្រូវតែធ្វើការងារទោះបីនឿយហត់យ៉ាងណាក៏ដោយពេលយើងកំសាន្តក៏មានពេលយើងធ្វើការក៏មានមានអីអស្ចារ្យមានឡានមានផ្ទះមានអ្វីៗក៏គ្មានអីអស្ចារ្យពេលយើងឃើញពពកស្អាតយើងចង់ឡើងទៅដល់ពពកមានស្អីពពកឡើងតាមខ្លោចគាត់ពីវាយចេញហើយ10ម៉ោងយើងដើរទៅក្រៅអស់នេះមកធ្លាប់ឃើញហ្នឹងឡើងប្រឡោះហ្នឹងដើរចូលមកដើរចេញទៅវិញហើយមកដល់ចូលឡានសំឡាញ់ខ្ញុំហើយថ្ងៃនេះក្តៅហ្នឹងມັນក្តៅឃើញដល់ហូលទៅលពូនខ្ញុំទៅបាក់កោដល់ឡាយអូនអ្នកទាំងអស់គ្នាមើលហើយបាក់កោបាត់វាក្តៅពេកហើយខ្ញុំអត់បានដាក់អានេះក្របសាំងនៅសពណាហើយក្រៅតោះថយក្រោយហើយទៅមុខជីវិតអស់មួយថ្ងៃហ្នឹងណាមួយថ្ងៃចប់ហ្នឹងយើងសម្រាកនៅវលុកនេះតិចសិនដើម្បីកុំឲ្យវាក្តៅពេកហើយមើលវាស្រូវវាស្រែល្អកើតជ្រៀងទៅឃើញជ្រៀងអញ្ចឹងហើយក្តៅហ្នឹងដល់មើលពពកល្អមែនទែនពពកដេកដាស់បានបើកទៅបើកមកនៅទីណាក៏ត្រូវតែធ្វើការដូចគ្នាតោះឥឡូវយើងបើកឡានទៅផ្ទះមេឃស្រឡះល្អណាស់ផ្ទះយើងដល់មកទៅផ្ទះហើយហើយនេះឡើងមកដល់ចេញពួកអេរីហ្វាយហើយទៅផ្ទះបើកន្លះម៉ោងទីទៀតទៅដល់ highway ហ្នឹងហើយអចាំតាមដានមើលទាំងអស់គ្នាបើកតាមកន្លះម៉ោងដែរណាធ្វើការញាក់ពីយប់យប់តាំងពីថ្ងៃអត់ទាន់មានពន្លឺនៅឡើយ
តើនេះវាផ្លូវបែកជា3ជា4ណាមួយទៅឆ្វេង2ហើយខ្ញុំចូលទៅតាមផ្លូវត្រឡប់ទៅផ្ទះវិញមួយទៅសៅមួយទៅនួតខ្ញុំទៅនួតទេហើយផ្លូវកន្លែងនេះវារៀងញ៉ែញ៉ៃតិចណានៅនួតគេឡើយណាវាត្រូវចូលគ្នាជា2ជា3ហ្នឹងយើងត្រូវតែប្រយ័ត្នមុនចូលចូលមួយហ្នឹងហើយនៅចូលផ្លូវធំមួយទៀតយើងមកដល់កន្លែងនេះយើងធាក់ឲ្យលឿនធាក់លឿននេះទៅអត់ដល់ទៅអត់ទាន់ទេអត្រាមួយនេះធំមកយើងចាំចូលក្រោយអត្រាសាំងណាចូលទៅចាក់សាំងបន្តិចសិនគំថាឡានមកពេញបើហ្នឹងឡានពេញទៅពេញតែយើងត្រូវតឡាយទៀតត្រូវមកទៅខាងនេះអឺយើងមួយនោះគាត់មកវែងពេកសាំងតិចសិនហ្នឹងហើយបើមិនចាក់ទេវាអស់សាំងសាំងនៅសល់មួយកម្មដែលបើចាក់វាហើយកុំឲ្យរវល់សិនថ្មីតែម្ដងថ្មីជ្រើងសិនចាក់សាំងនេះវាទៅម្ដងអស់42ដុល្លារ12ដុល្លារសាំងរួចហើយបន្តដំណើរទៀតជិតដល់ផ្ទះហើយនៅសល់បន្តិចទេផ្លូវដល់ក្រលិកក្រលុកក្រលាក់ផ្លូវនេះតូចជួប
ផ្ទះហើយបងប្អូនអើធ្លាប់ឃើញហើយរឿយៗអញ្ចឹងដល់ផ្ទះហើយសុខសប្បាយទាំងអស់គ្នាហើយនេះជាប់មានប្រមាណប៉ុណ្ណឹងប៉ុន្តែនៅស្រង់គេការផ្សេងផ្សេងទៀតប៉ុន្តែជាប់ដោយសង្ខេបប្រមាណប៉ុណ្ណឹងសិនចុះចាំជួបគ្នានៅខ្សែវីដេអូជាបន្តបន្តទៀតអញ្ចឹងសូមអរគុណជម្រាបលាទាំងអស់គ្នា